What's going on មានរឿងអីកើតឡើងនឹង It's my turn to pay ដល់វេនខឿងចេញលុយម្ដង When will you be free តើពេលណាអ្នកទំនេរ Say that again I didn't hear you និយាយម្ដងទៀតខ្ញុំស្ដាប់មិនឮទេ You can call me anytime អ្នកអាចទូរស័ព្ទមកខ្ញុំពេលណាក៏បាន It's easier than you think វាងាយស្រួលជាងអ្នកគិតទៅទៀត I'll keep this in mind ខ្ញុំនឹងចងវាទុក Sorry I'm a little busy tomorrow សុំទោសថ្ងៃស្អែកខ្ញុំរវល់បន្តិច I feel much better ខ្ញុំមានអារម្មណ៍ប្រសើរជាងមុនច្រើន Will you do me a favor សូមអ្នកជួយខ្ញុំរឿងមួយបានទេ